សូមជម្រាបសួរប្រិយមិត្តសាជាថ្មីអរគុណប្រិយមិត្តដែលនៅកំពុងបន្តរង់ចាំស្ដាប់កម្មវិធីទស្សនវិជ្ជាយើងបាននឹងកំពុងពិភាក្សាគ្នានៅក្នុងប្រធានបទមួយដែលថាសូមបីទ្រង់មាសក៏ដោយក៏មិនអាចធ្វើឲ្យបាក់សីចង់នៅក្នុងទ្រង់នោះដែរបាទយើងកុំដើម្បីតែបំពេញបំណងរបស់ខ្លួនយើងជាមនុស្សហើយចាប់សัตว์យកមកទុកដើម្បីបានសុបាយនឹងការលំបាករបស់គ្នានោះណាបាទនឹងគឺថាយើងគួរតែយល់គួរតែគិតខ្លះផងពីព្រោះយើងដឹងហើយថាជីវិតទោះបីមនុស្សឬក៏សัตว์ក៏ដោយតែងតែចង់បានសុខបាទតែងតែចង់រស់តែងតែចង់បានការអរិយភ័យតែងតែចង់មានសេរីភាពបើកាលណាយើងមានខ្លួនយើងជាគ្រឿងឧបមាយ៉ាងណាបាទគឺថាយើងគួរតែបាទយើងត្រូវតែធ្វើសកម្មភាពទាំងឡាយណាឲ្យស្របនឹងការឧបមារបស់យើងដើម្បីតម្រូវដល់អ្នកដែលនៅជុំវិញខ្លួនយើងហ្នឹងបាទអាហ្នឹងទើបសមថាជាមនុស្សហើយបើសិនជាយើងរស់នៅបាទមានតែការដែលបំបិតសទ្ធិឬក៏ថាយើងអត់យល់អំពីសភាវៈទៅតាមការពិតនៃជីវិតហើយយើងចេះតែបំពានប្រទេសផ្ដាមិនហៅថាមនុស្សទេប្រិមិត្តអាហ្នឹងគឺវាចូលទៅអីផ្សេងទៅវិញណាប្រិមិត្តបាទអញ្ចឹងយើងត្រូវតែរៀនច្នៃរូបកាយយើងផងហើយរៀនច្នៃការប្រព្រឹត្តរបស់យើងឲ្យត្រូវនឹងរូបជាមនុស្សនេះកុំរូបជាមនុស្សយកការប្រព្រឹត្តដេរិឆានពួកអីមកវិញអាហ្នឹងគឺជារឿងមិនប្រពៃទេប្រិមិត្តនឹងគឺមាននៃច្រើនណាស់នៅក្នុងសេចក្តីហ្នឹងឥឡូវបន្តទទួលប្រិយមិត្តយើងបាទបន្ថែមទៀតនៅក្នុងប្រធានវត្តហ្នឹងបាទហៅសូមជំរាបសួរហៅជំរាបសួរបាទបាទជំរាបសួរបងជីវ័នបាទបាទជំរាបសួរបាទខ្ញុំសូមស្នើប្រធានបណ្ឌមួយបាទបាទប្រធានបណ្ឌអីបងចេញមកបាទបាទសរសើរស្លាប់បងអបរស់ប្រធានបណ្ឌមួយហ្នឹងតើដាក់ហើយបាទនៅទេបងនៅទេបាទបាទបើសិនជាថ្ងៃណាមួយអាចដាក់លើប្រធានបណ្ឌហ្នឹងសរសើរស្លាប់បាទសរសើរស្លាប់បងអាប់រស់បាទផ្លែកដែរបងបាទបាទអរគុណបងដែលតែងតែចូលរួមហើយមានប្រធានបទផ្លែកផ្លែកមកនាំមកជាមួយបាទបាទហ្នឹងឯងចាំមើលខាងខ្ញុំកាត់គូលេខលោកបាទបើសិនអាចយើងនឹងដាក់នៅក្នុងថ្ងៃក្រោយទៀតបាទបាទហើយខ្ញុំសូមចូលរួមប្រធានបទនឹងខ្លះហើយចូលសូមចាប់រំទៅលើប្រធានបទទីម្សិលមិញខ្លះខ្លះផងដែរពីពាក្យពន់នឹងការយើងធ្វើត្រូវហើយមិននិយាយពីប្រសើរជាងការនិយាយត្រូវប៉ុណ្ណេះមិនធ្វើណាឥឡូវចេះទៅបងអីដោយសារតែនីតិបងក៏តិចដែរហើយម្សិលមិញយើងដូចជាបានគ្រាន់ហើយអញ្ចឹងបងចូលថ្ងៃនេះតែម្ដងទេអីបាទចូលក៏អត់អីទេពីព្រោះថាចូលក៏ចូលទៅដោយសារនិយាយឥឡូវវាខ្លះបាទបងបានជឿមកបាទចង់និយាយអញ្ចឹងព្រោះមនុស្សយើងវាពាក់ព័ន្ធនឹងរឿងសង្គមវាពាក់ព័ន្ធគ្នាណាបាទអញ្ចឹងវាពាក់ព័ន្ធនឹងគុណប្រជាជនគុណតម្លៃរបស់មនុស្សប៉ុន្តែមិនអីទេដែលថាទៅវាខ្លីបាទឥឡូវយើងឯកលក្ខណៈពាក់ព័ន្ធនឹងប្រជាបតរបស់យើងវិញទោះបីជាត្រង់មានកណ្ដោយតែប៉ុន្តែអបស័យមិនចង់លើកត្រង់នេះទេគឺមានន័យថាសំបីតែស័ព្ទក៏ប្រជាសិទ្ធិស្រីជាតិរបស់វាដែរអញ្ចឹងយើងកលក្ខណៈសង្គមមនុស្សរបស់យើងវិញជាទូទៅមនុស្សនៅលើពិភពលោកចង់បានសេរីភាពណាទោះបីជានៅក្នុងផ្ទះវិឡាមួយទៅទៅថាអស់ចាមែនទេណាបាទហើយរាប់លានដុល្លារយ៉ាងណាក៏ដោយមានមហូបឆ្ងាញ់ឆ្ងាញ់យ៉ាងណាក៏ដោយប៉ុន្តែបើសិនជាមនុស្សហ្នឹងគ្មានសេរីភាពនៃការធ្វើអ្វីមួយនៅការនិយាយស្រីទេមានន័យថាសុខចិត្តអត់ផ្ទះសំိုင်းហ្នឹងសុខមានន័យថាគេត្រូវការសេរីភាពរបស់គេគឺវាសំខាន់ណាស់បន្តែជាទូទៅមនុស្សម្នាក់ម្នាក់តែតែងតែចង់បានអាសរិយភាពរបស់ខ្លួនឯងនឹងបាទមិនដាច់ដាច់បងប្រហែលជាខាងបងខ្សោយសេវាបាទអញ្ចឹងបាទបាទទទួលបងមិនបានទេបងអញ្ចឹងជម្រាបលាបងប៉ុណ្ណឹងចាស់បាទប្រហែលជាខាងបងខ្សោយសេវាហើយបាទហ្នឹងហើយសូមបងព្យាយាមម្ដងទៀតបាទនៅក្នុងប្រធានបទហ្នឹងឥឡូវទទួលប្រិមិត្តមួយរូបទៀតសិនបាទហៅហៅមិត្ត
ួរបាទជំរាបសួរអូនសំណាងហ៎បាទអរគុណណាស់ដែលដាច់បោះជីវ័នទៅបានបាទតែជាខាងគាត់គាត់ខ្ញុំទៅចិត្តទៅឆ្លាមអីណាជីវាម្ដងគឺថាបាទបងបាទកុំខឹងជីវ័នថ្ងៃនេះឡខ្ញុំគិតថាបងប្អូនស្ដាប់ហើយពិចារណាមើលឲ្យតែមានប្រយោជន៍យកទៅកើតនឹងធម្មតាទេយើងក៏ទីទៅកាសទៅដូចនេះបងប្អូនជិះត្រូវជិះអត់មើលទៅក្នុងលំនៅឋានជានិទានរបស់ខ្ញុំបានបាទថាតើយើងត្រូវការស្រីភាពអ្នករដីលើក្នុងលោកគឺព្រោះនៅក្នុងច្បាប់ធម្មជាតិតែមួយត្រូវការស្រីភាពដូចគ្នាព្រោះហើយធម្មតាធម្មជាតិមានរូបយើងងាយមើលទេថាត្រង់ត្រង់គេមិនជាគុកចឹងតែបើនិយាយចំទៅគឺវាជាគ្រឿងមួយសម្រាប់ខត់ខ្លាំងអត់ឲ្យយើងមានស្រីភាពព្រោះហើយតើយើងដឹងថាអ្វីដែលជាគ្រឿងប្រកាសនៅក្នុងជីវិតយើងប្រចាំថ្ងៃដែរអត់សម្រាប់ជាការយល់ឃើញរបស់ខ្ញុំនៅក្នុងន័យត្រង់គឺធម្មតាគឺគ្រប់សัตว์ជាពិសេសគឺខ្ញុំខ្លួនឯងគឺត្រូវការសេរីភាពខ្ញុំសូមនិយាយនៅក្នុងនៃអាសនាមកវិញនៃសេរីភាពគឺចង់សំដៅទៅលើមនុស្សមានទ្រង់មួយតើតែតដាក់ពួកយើងជាប់ជាប្រចាំណាបាទគឺទ្រង់អវិជ្ជាបើសិនជាយើងរស់នៅជាមួយនឹងភាពអវិជ្ជាណាឧទាហរណ៍យើងត្រូវការយើងអាចធ្វើជាប្រធានក្រុមហ៊ុនដាក់ពាក្យធ្វើការងារផ្សេងផ្សេងពីត្រូវការយើងមានចំណេះវិជ្ជាដល់ពេលដែលមានចំណេះវិជ្ជាយើងមានសេរីភាពនៅក្នុងការគិតសេរីភាពនៅក្នុងការជ្រើសរើសវាស្រួលអញ្ចឹងអញ្ចឹងមានន័យថានៅពេលដែលយើងមានចំណេះវិជ្ជាគ្រប់គ្រាន់មានសមត្ថភាពគ្រប់គ្រាន់សេរីភាពរបស់យើងកាន់តែធំឧទាហរណ៍ថាដូចជាយើងចេះភាសាអង់គ្លេសចេះភាសាគ្រប់មុខទាំងអស់ពេលហ្នឹងសេរីភាពនៃការទំនាក់ទំនងរបស់យើងលើពិភពលោកគឺកាន់តែងាយស្រួលប៉ុន្តែបើសិនជាយើងរស់នៅជាមួយនឹងអវិជ្ជាអត់អាចចាត់ទុកមួយគេបានទេគឺ communicate ទំនាក់ទំនងមួយគឺអត់បានទៅធ្វើការងារយើងត្រូវគិតនៃការជ្រើសរើសរបស់យើងគឺតែជាពេលយើងមិនដែនកំណត់ទេណាបាទអញ្ចឹងបើសិនថាយើងអវិជ្ជាកាន់តែធំកាន់តែច្រើនត្រូវគិតរបស់យើងក៏កាន់តែតិចដែរអត្ថន័យនៅក្នុងន័យជីវភាពនេះគឺសំដៅជាការយល់ឃើញរបស់ខ្ញុំគឺសំដៅទៅលើការចេះដឹងគឺហើយបើសិនយើងមើលនៅក្នុងន័យជីវភាពជាការយល់ឃើញបែបនេះបើគិតថាសាសនាសម្រាប់បងប្អូននៅថាគាត់យល់ដល់ចំណុចហ្នឹងណាបងប្អូនយល់ដល់ចំណុចហ្នឹងហើយច្រកចេញគឺបងប្អូនត្រូវប្រឹងប្រែងបាញ់រកចំណេះវិជ្ជាដាក់ខ្លួនគឺថាចំណេះចោលលុយមិនបានណាណាកដៅអត់កណ្ដោអត់កណ្ដាលកោកណ្ដោកាត់ហើយចាយណាស់មិនបាត់មិនមានល្អណាចាយច្រើនកើនច្រើនចម្រើនទៀងពីបច្ចុប្បន្នរៀងទៅបរមលោកគឺថាយើងត្រូវរស់នៅជាមួយនឹងចំណេះដឹងពេញមួយជីវិតអាចថាសង្គមមួយអាចមានការរីកចម្រើនក៏អាស្រ័យនឹងពលក្លឹមដែរហើយពលក្លឹមមួយណាយ៉ាងហោចត្រូវមានចំណុច3ចំណុចទី1សង្គមជាតិនេះគឺត្រូវការរូបមនុស្សដែលរស់នៅជាមួយនឹងដាស់ដងដែលពោពេញទៅដោយក្តីស្រឡាញ់ទី1ព្រោះថាបើមានក្តីស្រឡាញ់មានត្រូវការជំនឿនេះទៅវិញទៅមកមានទេសុភមង្គលសម្រាប់សង្គមនេះទី2មនុស្សនឹងត្រូវមានទស្សនៈវិស័យមានន័យថារស់នៅចេះពិចារណាឲ្យលើហេតុផលគឺជាការវិភាគវិញ្ញាណធ្វើ challenge រវាងទស្សនៈនិងគំនិតផ្សេងៗនេះនឹងសិតតាយលើហេតុផលនៃការយើងឃើញរឿងខ្លួនហើយអញ្ចឹងបើហេតុផលបុគ្គលណាដែលលើកឡើងមកសំរុំគឺយើងអាចស្ដាប់ហើយយើងដែលមិនភ្ជាប់មកជាមួយអត់ទេយើងអាចយកតើបានជាប្រយោជន៍វាខ្លាយទៅជាចំណេះដឹងយើងសូម្បីតែយើងស្ដាប់នេះគេហៅថាស្ដាប់ហើយកាន់សញ្ញាដូចនៅក្នុងព្រះសម្មាសម្ពុទ្ធណាបងបងអង្គស្ដាប់កាន់បញ្ញាបាទក៏ជាហេតុនាំមកកាន់បញ្ញាមួយដែរគឺយើងស្ដាប់ហើយចេះឆ្លងឆ្លើយនេះជាចុងក្រោយគឺ
ឺត្រូវយ៉ាងហោចត្រូវមានចំណេះដឹងបច្ចេកទេសមួយយ៉ាងតូចគឺសម្រាប់រស់នៅក្នុងសង្គមទំនើបបច្ចុប្បន្ននេះអញ្ចឹងថានៅក្នុងសង្គមបើសិនថាចង់មានសេរីភាពគឺដាច់ខាតត្រូវមានចំណេះដឹងនឹងឯងខ្ញុំសូមចូលរួមគ្នាប៉ុណ្ណឹងអរគុណជំរាបបងបាទអរគុណបងអូនសុខសប្បាយថ្ងៃក្រោយយើងជួបគ្នាសាជាថ្មីបន្តទទួលប្រិមិត្តមួយរូបទៀតបាទហៅមៀបសួរប្រិមិត្តចេញខលពីខាងណាបាទជំរាបសួរបាទបាទបាទបងជីវ័នបងអូបាទមានដូរលេខទៀតមានលេខច្រើនបាទបាទដោយសារបាទចាប់ណាដោយសារមានបាក់ទេបាទប្រព័ន្ធមុនគេបុកបាទបុកដួលទៅឥឡូវមានប្រព័ន្ធថ្មីបាទអរគុណណាបងបាទចេញបាទបន្តថែមបន្តិចទៀតបងបាទហ្នឹងហើយបាទបាទនិយាយទៅមនុស្សយើងត្រូវការសេរីភាពដូចជាសត្វយ៉ាងចឹងដែរអញ្ចឹងបាននៅសហរដ្ឋអាមេរិកហ្នឹងគេត្រូវការសេរីភាពបច្ចុប្បន្នមកទៀតបើសិនជាមានសេរីភាពគឺមាននំបាយហើយប៉ុន្តែជាទូទៅមនុស្សយើងចង់បានសេរីភាពប៉ុន្តែនៅទង្វើរបស់យើងធ្វើបែរជាទៅប្រតិបត្តិចំពោះសេរីភាពអ្នកដទៃទៅវិញអាហ្នឹងគឺជាកំហុសកុសកងមួយពីព្រោះថាយើងចង់បានសេរីភាពអញ្ចឹងអ្នកដទៃក៏គេចង់បានសេរីភាពដែរហើយជាទូទៅដូចជាប្រតិបត្តិយើងក៏បានចូលរួមនៅក្នុងសកម្មភាពហ្នឹងពីព្រោះថាមនុស្សយើងជាទូទៅគឺរស់នៅក្នុងគេហៅថាចេញមិនផុតពីត្រង់គឺបតនាហាណាគេចង់បានរបស់ខ្លួនឯងមិនដែលបើសិនជាមនុស្សយើងសិក្សាស្វែងយល់ពីព្រះធម៌ឲ្យបានច្រើនមានន័យថាយើងនឹងចាក់ចេញពីអាត្រង់នឹងឯងហើយបើសិនជាយើងយល់ពីព្រះធម៌យល់ពីច្បាប់ធម្មជាតិយើងនឹងគេថាថាបើចិត្តទៅត្រេកទៀតយើងមិនទៅទៀតទៀតទៅធ្វើបាបអ្នកដទៃគឺពោលថាយើងចង់បានប្រយោជន៍ផ្ទាល់ខ្លួនរួចហើយយើងទៅបិទទៀតសិទ្ធិសេរីភាពរបស់ចំពោះអ្នកដទៃហ្នឹងទេអញ្ចឹងមនុស្សយើងជាទូទៅយើងត្រូវការសិទ្ធិសេរីភាពមិនថាទៅយើងមិនថាអ្នកដទៃទេអញ្ចឹងបើសិនជាយើងចង់បានសេរីភាពហើយសេរីភាពហ្នឹងគឺថាសេរីភាពហ្នឹងជាទូទៅវាខុសតោងតែខ្លះដែរបើសិនជាទូទៅបើសិនជាយើងប្រើសេរីភាពវាគ្រប់ខណ្ឌណាបតាយើងមានសេរីភាពប៉ុន្តែគំនិតថាអ្នកដទៃហ្នឹងក៏មានសេរីភាពដូចគ្នាដែរអញ្ចឹងបើសិនជាយើងប្រើសិទ្ធិសេរីភាពរបស់យើងខុសមានន័យថាគេមានប្រព័ន្ធច្បាប់មួយទៀតដើម្បីគេហៅថាគុំអោយយើងនឹងប្រើសេរីភាពរបស់យើងហ្នឹងទៅរំលោភអ្នកដទៃណាអញ្ចឹងយើងនឹងតែថាមនុស្សយើងបើថាសេរីភាពអញ្ចឹងបើសិនជាយើងមនុស្សយើងត្រូវការសេរីភាពគឺយើងចាប់ផ្ដើមទង្វើរបស់យើងធ្វើឲ្យបានដូចមិនដាច់ដែលហៅថាសេរីភាពជាមុនសិនបើសិនជាយើងជារៀងជាមនុស្សដូចជាយើងមិនដឹងគេហៅថាដំបាយទេណាចង់តម្រូវទេមានន័យថារូបរាងរបស់យើងជាមនុស្សប៉ុណ្ណឹងប៉ុន្តែវាអត់ជាសត្វដែលឆានទៅទៀតពីព្រោះថាសំបីតែសត្វដែលឆានហ្នឹងមកក៏ចង់បានសេរីភាពដែរអញ្ចឹងមូលហេតុអីមនុស្សយើងរស់ចង់បានតាមជីវភាពរបស់សំប្រិយឲ្យចំណីហាហូបចប់ហ្នឹងណាតែប៉ុណ្្នឹងឲ្យខ្វះសេរីភាពយើងអាចរស់ទៅបានហើយនេះទូទៅអញ្ចឹងសង្គមយើងជាទូទៅអ្នកខ្លះទៅគាត់ចង់បានតែយើងសំប្រិយឬជាម្ដងបាយរបស់គាត់ជីវភាពរបស់គាត់ហ្នឹងគាត់មិនទៅការសេរីភាពរបស់គាត់ហ្នឹងដោយសារតែគិតរយល់ដឹងរបស់គាត់នៅវិន័យជីវភាពប៉ុន្តែបើសិនជាមានការយល់ដឹងខ្ពស់គឺសេរីភាពហ្នឹងគឺសំខាន់មែនទែនតែគេប្រកាសសេរីភាពរបស់គេណាគឺសិទ្ធិសេរីភាពនឹងការបញ្ចេញមតិនឹងការចូលរួមអីចឹងណាអញ្ចឹងបើសិនជាយើងមានសេរីភាពគឺប្រកបណាស់យើងនឹងមានដំបាយើងនឹងមានសម្ភារៈនឹងហើយបាទខ្ញុំសូមចូលរួមប៉ុណ្ណឹងទេបាទអរគុណជំរាបលាបាទអរគុណបងជីវ័នជូនពរសុខសប្បាយថ្ងៃក្រោយយើងជួបគ្នាសាជាថ្មីបាទប្រិមិត្តបានស្ដាប់ការបកស្រាយរបស់ហើយបងប្អូនយើងចូលរួមបាទច្រើនហើយដែរជុំវិញប្រធានបទនឹងនៃសេចក្តីផ្លែផ្លែយ៉ាងណាទៅទៀតនោះសូមប្រិមិត្តរងចាំបន្តិចសិនហើយវគ្គក្រោយយើងជួបគ្នាសាជាថ្មីបាទ
ំគង់ដែលចំមិនគូហួបាប្រួនមានមនុស្សទូរយន្តផងយកបានត្រប់ត្រង់ឲ្យរៀមត្រយត់ត្រយងពេញអង្គប្រានប្រមាយឃើញហាំងបានទុំរៀមរេងរត់កិនរំខាននឹកតែកល់យ៉ាងមិនគួរគ្រៀបបាន